គិតមកដល់ថ្ងៃទី8ខែមិថុនាឆ្នាំ2021ខេត្តកំពង់ឆ្នាំងទទួលបានរបបទឹកភ្លៀងច្រើនជាងខែមិថុនាឆ្នាំ2020កន្លងទៅហើយក្នុងរយៈពេល2សប្តាហ៍កន្លងទៅនេះស្ថានភាពទឹកភ្លៀងបង្អល់ចុះជាបន្តបន្ទាប់នៅខេត្តកំពង់ឆ្នាំងគ្រប់គ្រាន់ធ្វើឲ្យប្រជាកសិករចាប់ផ្ដើមបង្កបង្កើនផលនៅស្ទើរគ្រប់ទីកន្លែងទូទាំងខេត្តដើម្បីធ្វើស្រែឲ្យទាន់ដើមរដូវលោកងិនហ៊ុនប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ឆ្នាំងបានឲ្យដឹងថាគិតមកដល់ថ្ងៃទី8ខែមិថុនារបបទឹកភ្លៀងទទួលបានចំនួន69កណ្ដកសញ្ញា29មីលីម៉ែត្របូកយោងពីដើមរដូវសរុបជាមធ្យមបានចំនួន335កណ្ដកសញ្ញា92មីលីម៉ែត្រប្រៀបធៀបជាមួយនឹងឆ្នាំ2020មានកម្រិតច្រើនជាងចំនួន61កណ្ដកសញ្ញា67មីលីម៉ែត្រដោយសារស្ថានភាពទឹកភ្លៀងបានអំណោយផលប្រជាកសិករកំពុងខិតខំប្រឹងប្រែងក្នុងការបង្កបង្កើនផលនាំឲ្យសាព្រោះបានចំនួន322ហិកតាផ្ទៃដីដាំដុះព្រោះបានចំនួនជាង100,000ហិកតាស្មើនឹង 89% លើផែនការ122,000ហិកតាចំណែកដំណាំសវបកម្មនិងដំណាំឧស្សាហកម្មអនុវត្តបានជាង4,000ហិកតាស្មើនឹង7កណ្ដកសញ្ញា 97% លើផែនការ 7,800 ហិកតារួមមានពោតសដំឡូងជ្វាបន្លែគ្រប់មុខដំឡូងឈើសណ្ដែកបាយអំពៅល្ងថ្នាំជក់ក្រចៅឪឡឹកនិងសណ្ដែកដីចំពោះតម្លៃស្រូវក្នុងសប្តាហ៍នេះគឺស្រូវស្ងួតជាមធ្យម1100រៀលក្នុង1គីឡូក្រាមមានតម្លៃខ្ពស់ជាងឆ្នាំ2020ចំនួន50រៀលក្នុង1គីឡូក្រាមស្រូវក្រអូបតម្លៃ1300រៀលក្នុង1គីឡូក្រាមខ្ពស់ជាងឆ្នាំ2020ចំនួន10រៀលក្នុង1គីឡូក្រាមនៅក្នុងខែមិថុនាឆ្នាំ2021នេះពុំមានសត្វគោក្របីឈឺធ្ងន់ធ្ងរនោះទេដោយបច្ចុប្បន្នខាងមន្ត្រីបសុពេទ្យកំពុងជួយពិនិត្យគ្រប់ទីកន្លែងផងដែរទោះបីទឹកភ្លៀងធ្លាក់គ្រប់គ្រាន់និងស្ថិតក្នុងបរិបទនៃការឆ្លងរាលដាលជំងឺ COVID-19 ក្នុងសហគមន៍ក៏ពិតមែនតែប្រជាកសិករកំពុងសស័កសស្រាំខិតខំបង្កបង្កើនផលនៅគ្រប់ទីកន្លែងមន្ត្រីកសិកម្មនិងមន្ត្រីធនធានទឹកកំពុងត្រៀមចុះជួយប្រជាពលរដ្ឋណាដែលជួបនៅការខ្វះខាតទឹកនៅគ្រប់ទីកន្លែងតាមគោលការណ៍ដោយមិនប្រកាន់និន្នាការអ្វីឡើយ។